ជាសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាឃើញក្មេងលោកអញ្ចឹងដឹងថាឆ្នាំនេះសុខស្រីនាងអាយុប៉ុន្មានទេចាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2021កន្លងទៅនេះចានៅក្នុងរង្វង់សិល្បៈមានសិល្បករចាសិល្បៈករណីជាច្រើនចាគបជួនមានថ្ងៃកំណើតដូចគ្នាចាដូចក្នុងនោះរួមទាំងតារាចម្រៀងចាផលិតកម្មរស្មីហងមាសចាគឺអ្នកនាងសុកស្រីនាងផងដែរចាក្នុងថ្ងៃកំណើតរបស់អ្នកនាងសុកស្រីនាងចានោះដែរចាមានមហាជនអ្នកគាំទ្រនិងមិត្តសិល្បៈបានចូលរួមចាជូនពរដល់អ្នកនាងជាច្រើនចាឲ្យជោគជ័យទាំងការងារជាសិល្បៈព្រមទាំងជីវិតឯកជនរបស់អ្នកនាងផងដែរចាចាដល់ឡាយបើក្រឡេកទៅមើលអាយុនៅក្នុងឆ្នាំនេះចារបស់អ្នកនាងសុកស្រីនាងចាបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលចានៅពេលដែលដឹងអាយុពិតរបស់អ្នកនាងចាកាលពីថ្ងៃខួបកំណើតឆ្នាំ2021ចាអ្នកនាងសុកស្រីនាងចាមានអាយុកើនដល់ទៅ34ឆ្នាំទៅហើយជាតារាស្រីរូបនេះបានកើនចានៅឆ្នាំចាកើតនៅឆ្នាំ1987ដូច្នេះមានន័យថានៅសល់តែប៉ុន្មានខែទៀតចាប៉ុណ្ណោះអ្នកនាងនឹងមានអាយុឈានចូល35ឆ្នាំហើយចាប៉ុន្តែមើលទៅពិតជាមិនស័ក្តិសមនឹងមុខមាត់ចារបស់អ្នកនាងសោះចាដល់មហាជនភិកច្រើនលើកឡើងថាចាសុកស្រីនាងហាក់មើលទៅពិតជាក្មេងចាដោយល្បាក់អាយុខ្ទង់ជាង20ឆ្នាំអញ្ចឹងចាចាតបតខ្លឹមសារព័ត៌មានខ្លីនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសសូមអរគុណសូមជម្រាបលា